ជូរអែមអត់ខ្លាយក្លិនចំសម្លម្ជូរយួនហ្មងបងប្អូនអត់ខ្លាយរសជាតិនេះដោយសារខ្ញុំមានតិចនិចពិសេសមួយដែលខុសពីបងប្អូនគាត់ស្លទូទៅហើយសម្រាប់ត្រីបងប្អូនចង់ចៀនក៏បានឬអត់ចៀនក៏បានតាមចំណង់ចំណូលចិត្តហើយជាដំបូងហ្នឹងខ្ញុំបំពងខ្ទឹមសឲ្យខ្ញុំស្រង់ឡើងសិនហើយបន្លែនេះខ្ញុំកូរឲ្យឡើងឈ្ងុយមកហើយខ្ញុំបន្ថែមទឹកហើយចំណុចពិសេសហ្នឹងគឺខ្ញុំច្រាំម្នាស់ជាមួយនឹងអំពិលទុំធ្វើជាម្ជូរបងប្អូនរសជាតិឆ្ងាញ់ប្លែកពីរសជាតិដែលយើងដាក់អំពិលទុំទៅទេខ្ញុំដាក់ប៊ីចេងម្សៅស៊ុបអំបិលស្ករសស្ករសដាក់រៀងច្រើនជាងធម្មតាបន្តិចមកបងប្អូនដោយសារត្រូវការជូរអែមហើយបន្ថែមទឹកត្រីហើយខ្ញុំមកអញ្ជ្រុំម្នាស់ហើយនឹងអំពិលទុំដែលបានត្រាំជាមួយទឹកក្តៅមិញហ្នឹងខ្ញុំបន្ថែមពងទាមួយគ្រាប់ដែរបងប្អូនពងទានេះអាចដាក់ក៏បានមិនដាក់ក៏បានហើយបន្ថែមសណ្តែកបណ្ដុះហើយនឹងជីជីនេះខ្ញុំដាក់3មុខជីរណានាងវងហើយនឹងម្អមបន្ថែមនឹងខ្ទឹមសម្ទេសតាមចំណង់ចំណូលចិត្តជាការស្រេចឯបងប្អូន។